យើងដឹងទាំងអស់គ្នាហើយគឺថវិកាជាតិគឺថវិកាយើងទាំងអស់គ្នាអញ្ចឹងណាបាទជាថវិកាដែលបានពីការបង់ពន្ធរបស់បងប្អូនជាបរដ្ឋទាំងអស់អញ្ចឹងយើងនិយាយពីថវិកាជាតិគឺនិយាយពីថវិកាខ្លួនយើងអញ្ចឹងនៅពេលដែលការយកពន្ធបាទការប្រមូលចំណូលពីរដ្ឋាភិបាលគឺមានន័យស្មើនឹងការចូលរួមពីយើងទាំងអស់គ្នាទៅក្នុងចំណូលថវិកាជាតិអញ្ចឹងព័ត៌មានត្រឡប់ដែលប្រជាពលរដ្ឋដែលជាម្ចាស់ពន្ធម្ចាស់ថវិកាហ្នឹងលោកដឹងគឺរឿងសំខាន់បាទសំខាន់យ៉ាងម៉េចគឺថាតើការខិតខំប្រឹងប្រែងបង់ពន្ធរបស់ជាពលរដ្ឋជាជនសាមញ្ញក្តីធុរជនក្តីហ្នឹងបានយកទៅប្រើប្រាស់អីខ្លះបាទតម្លាភាពទេបាទចំណូលបានប្រមាណចំណាយប្រមាណចំណាយទៅលើអីខ្លះគឺជារឿងសំខាន់ដើម្បីបង្ហាញតម្លាភាពមិនត្រឹមតែប្រជាពលរដ្ឋក្នុងប្រទេសទេប៉ុន្តែជាព័ត៌មានមួយសំខាន់ដើម្បីទៅដល់អ្នកវិនិយោគបាទព្រឹកមិញនេះទៅចែកពីរឿងការវិនិយោគបាទពីក្រៅប្រទេសបាទជួយដល់សេដ្ឋកិច្ចជាតិចឹងជាដើមអញ្ចឹងកាលណាតម្លាភាពថវិកាត្រូវបានផ្សព្វផ្សាយបាទល្អគឺធ្វើឲ្យមានការតាក់ទាញផងដែរបាទដល់មតិអន្តរជាតិបាទគេមើលមកគេថាអូមានតម្លាភាពបាទមានបញ្ចេញព័ត៌មានចំណូលចំណាយល្អដែលគេអាចជឿទុកចិត្តបានបាទកាត់បន្ថយបាននៅអំពើពុករលួយបាទមិនប្រក្រតីនានាដោយឡែកបើសិនបើយើងមើលទាំងពីរកម្រិតមិញខ្ញុំបានលើពាក់ព័ន្ធទៅនឹងរឿងទាំងថ្នាក់ក្រោមជាតិទាំងថ្នាក់ជាតិបាទនិយាយពីថាខាងណាល្អជាងឧទាហរណ៍បាទប៉ុន្តែមានជ្រុងវិជ្ជមានហើយនឹងក៏នៅមានជ្រុងដែលត្រូវការកែលម្អបន្ថែមទៀតជ្រុងវិជ្ជមានដូចគ្នាយើងបានលើកឡើងហើយខ្ញុំបានលើកន្លងមកគឺពាក់ព័ន្ធទៅនឹងការចូលរួមរបស់ប្រជាពលរដ្ឋនៅថ្នាក់ក្រោមជាតិនៅឃុំសង្កាត់បាទការចូលរួមការធ្វើផែនការវិនិយោគបាទឃុំការធ្វើផែនការអភិវឌ្ឍឃុំបាទ3ឆ្នាំរំកិលអីជាដើមនេះគឺយើងបានមានការចូលរួមបាទមិនច្រើនប៉ុន្តែបានបើកទលាយឲ្យមានការចូលរួមពីប្រជាពលរដ្ឋពីសហគមន៍នៅក្នុងដំណើរការធ្វើថវិកាជាប្រចាំបាទជារៀងរាល់ឆ្នាំបាទអញ្ចឹងឃើញថាមានប៉ុន្តែការចូលរួមនេះក៏នៅមានកម្រិតការផ្សព្វផ្សាយព័ត៌មានក៏នៅមានកម្រិតដែលថាទៅទៀមទាបន្តធ្វើកិច្ចការងារនៅការផ្សព្វផ្សាយឃុំខ្លះគាត់បានបិទផ្សាយព័ត៌មានបាទមានចំណូលចំណាយអភិវឌ្ឍអញ្ចឹងទៅជ្រុងដែលថាត្រូវកែលម្អបន្ថែមទៀតគឺមានន័យថាលើកទឹកចិត្តឲ្យមានការចូលរួមពីប្រជាពលរដ្ឋក៏ដូចជាបង្កើនការផ្សព្វផ្សាយនឹងឲ្យកាន់តែទូលំទូលាយបើមើលជ្រុងថ្នាក់ជាតិយើងឃើញអំពីការផ្សព្វផ្សាយព័ត៌មានថវិកាបាទជាពិសេសដែលក្រសួងសេដ្ឋកិច្ចជាអ្នកដើរតួនាទីសំខាន់ហ្នឹងគឺបានធ្វើខំប្រឹងប្រែងបាទពាក់ព័ន្ធទៅនឹងការផ្សព្វផ្សាយព័ត៌មានថវិកាហើយរហូតដល់មានការធ្វើច្បាប់ថ្មីបាទពាក់ព័ន្ធទៅនឹងរឿងប្រព័ន្ធហិរញ្ញវត្ថុសាធារណៈដែលតម្រូវឲ្យរដ្ឋាភិបាលហ្នឹងលោកបានផ្សព្វផ្សាយព័ត៌មានឯកសារសំខាន់8ឬក៏ច្រើនជាងនេះតាមមធ្យោបាយប្រព័ន្ធ website របស់ក្រសួងក៏ដូចជាស្ថាប័នរដ្ឋផ្សេងទៀតដល់សាធារណជនប៉ុន្តែបញ្ហាដែលត្រូវកែលម្អគឺប៉ុន្តែឃើញថាខិតខំប្រឹងប្រែងពាក់ព័ន្ធទៅនឹងការលើកទឹកចិត្តឲ្យមានការផ្សព្វផ្សាយបន្ថែមទៀតទៅតាមក្រសួងស្ថាប័នជំនាញផ្សេងបាទ